OK សួស្តីអ្នកនរគ្នាទស្វាគមន៍មកកាន់ channel របស់ខ្ញុំកង vlogger ទៀតហើយថ្ងៃហ្នឹងខ្ញុំធ្វើ vlog ហើយទៅចាប់ខ្យងបាទនេះអ្នកចាប់ខ្យងអ្នកចាប់ខ្យងអញ្ចឹងអ្នកនរគ្នាចាំមើលវីដេអូរបស់ខ្ញុំនៅក្នុងការកាប់ខ្យងអ្នកនរគ្នាOK អ្នកនរគ្នាឥឡូវនេះ member របស់យើងគឺមានតែប៉ុណ្្នឹងទេនេះ3នាក់មើលទេហាយមើលគេថាអត់ចេះហាយទេបាទគ្នាខ្ញុំសិតតែអៀនកាមេរ៉ាទេបាទតោះឥឡូវចាំមើល ផ្លូវយើងជិះទៅបាទវាស្រួលប៉ុណ្ណាអញ្ចឹងណាបងប្អូនអរគ្នាបើការជិះទៅបាទផ្លូវថាស្រួលតិចហីក្នុងតែការខាងហ្នឹងភ្លៀងទេបងប្អូន បាទបន្ទាប់ពីយើងរៀបចំខ្លួនអាហារយើងក៏នាំគ្នាជិះម៉ូតូទៅអញ្ចឹងហើយល្អខ្លាំងមែនតើដោយសារខែហ្នឹងខែវាភ្លៀងខ្លាំងអញ្ចឹងណា OK អ្នកនរគ្នាឥឡូវមកដល់ផ្ទះអ៊ំហើយចាំមើលចាក់ដោខោសិននេះមិនទេបាទនេះអ្នកចប់ពាក់ខោខ្លីបាទឥឡូវបាក់ថាឲ្យបាទនេះឥឡូវធ្វើការដូរខោបាទ បាទបន្ទាប់ពីចែក៏ដូរខោដូរអីអស់ហើយយើងក៏ធ្វើការជិះម៉ូតូទៅទៀតអញ្ចឹងឲ្យឆាប់ដល់ដីពូបាទបន្ទាប់ពីយើងដល់ផ្ទះពូហើយដល់ដីពូហើយយើងក៏ដាក់ម៉ូតូចុះអញ្ចឹងហើយនាំគ្នាដើរហើយមើលបូនរបស់ខ្ញុំសក់របស់វាអូវែងមកដើរបាំងដល់សក់ទៅហ្នឹងណាហើយក៏នាំគ្នាដើរអញ្ចឹងទៅរកកន្លែងចាប់ខ្យងអញ្ចឹងណាបងប្អូនហើយដើរដល់កន្លែងនេះអូកន្លែងចាប់ខ្យងឃើញ ហើយក៏នាំគ្នាចុះទៅកន្លែងថ្មីអញ្ចឹងណា OK អ្នកនរគ្នាឥឡូវខ្ញុំមកដល់នេះតែអ្នក អត់ដឹងចាប់ខ្យងណាទេចាប់អត់ហើយចាំមើលអស់នេះមើលមិនទៀតណាលិចអស់លេង បាទបន្ទាប់ពីចែខ្ញុំគាត់ឃើញទឹកលិចអស់ហើយយើងគាត់ក៏ហៅខ្ញុំទៅវិញអញ្ចឹងណាហើយយើងក៏បានថាអឺហៅកន្លែងចោលចោលឃើញហើយខំមកខំថតខំអីអញ្ចឹងណាហើយក៏ដើរទៅវិញទៅ អៅ បាទបន្ទាប់ពីខ្ញុំដើរមកដល់រោងពូហើយក៏យកម៉ូតូឡើងទៅវិញខ្ញុំថាហ៎មិនបានខ្យងអីណាខំមកខំអីទឹកលិចអស់លេងអញ្ចឹងណាហើយបន្ទាប់ពីឡើងមកដល់លើចាញោគាត់អស់ចិត្តគាត់ក៏ដើរមើលទៀតអីចឹងតាមផ្លូវនេះម្ដងគីឡូមានអីចឹងហើយក៏ដើរទៅមើលទៅតាមផ្លូវហ្នឹងឃើញមើលគេផ្លូវគេធ្វើដែរអញ្ចឹងដោយសារតែផ្លូវគេទៅធ្វើយើងក៏ដើរមើលវាបន្តិចទៅហើយដើរមកដល់លើផ្លូវគេទៅកាយគេទៅអីហើយក៏ឃើញដើមព្រិញមកដើមអញ្ចឹង អូបាទថ្ងៃហ្នឹងមកខ្ចាប់ខ្យងប្រទេសព្រិញវិញបាទដោយសារខ្យងអត់មានទេបើចាយខ្ញុំក៏បានឃើញព្រិញអញ្ចឹងណាតែដឹងព្រិញអីទេនេះទឹកខ្សាច់បងប្អូន ហើយបន្ទាប់ពីចាយខ្ញុំក៏បានឃើញព្រិញអញ្ចឹងតមបានក៏បេះហូបបេះហូបតែម្ដងបានហើយនេះបានផ្លែព្រិញណាបងប្អូនមើលហើយទៅបើបានភ្លក់បានអីបានវារៀងឆ្ងាញ់ដោយសារព្រិញនេះវារៀងចត់ផ្អែមបើយើងយកទៅដាក់ជាមួយនឹងអំបិលម្ទេសយើងក្លុកវាចូលគ្នាទៅរសជាតិប្លែកម្យ៉ាងដែរបងប្អូនបាទបងប្អូនឥឡូវដោយសារតែឃើញថាព្រិញវានៅលើទុំច្រើនអញ្ចឹងក៏ឲ្យនាំគ្នាឡើងអញ្ចឹងទៅបងប្អូននោះក៏ឡើងទៅមុនហ្មងឃើញព្រិញបានដែរហើយក៏នាំគ្នាឡើងតាមនឹងទៅបេះអូបងប្អូនហើយមើលអ្នកក្រមកឡើងអិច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 ឡើងមិនចង់រួចទេដើមឈើនេះ ដល់ហើយធំតមៀតទៅជាតមុងមែននេះបងប្អូនវេលាឡើងកប់ចង់ទៅពេលឡើងហើយយើងក៏នាំគ្នាបេះអីចឹងណាយើងបេះយើងកាច់មែកគេដែរបងប្អូនដល់ហើយក៏នាំគ្នាកាច់មែកកាច់អីបេះវាមកតាមម្ដងទៅបងប្អូនហើយបងប្អូនក៏មើលតាមការបេះរបស់យើងទៅដោយសារវាអត់មានអីញ៉ៃញ៉ៃទេការបេះព្រិចហ្នឹងវាដើមវាស្រួលឡើងអញ្ចឹងហើយមើលទៅបានបងប្អូនហើយដល់កន្លែងនេះខ្ញុំក៏បេះវានៅចុងអត់ដល់ក៏បតុនអបតុនឲ្យចែគាត់ទៅឆោងបេះអញ្ចឹងណាហើយពេលអញ្ចឹងចែក៏ចូលទៅបេះអញ្ចឹងពីក្រោមទៅខ្ញុំក៏ចូលនៅវារៀងទន់ឲ្យគាត់ស្រួលបេះអញ្ចឹងណាបងប្អូនមើលទៅបានដោយសារម៉ែកហ្នឹងវាទុំច្រើនតែហើយគាត់ក៏ឡើងបេះតអ្នកជងបេះឲ្យចឹងណាបងប្អូនហើយក៏សូមអធិស្ឋានដោយសារតែអឺវា first vlog របស់ខ្ញុំហើយចឹងការនិយាយការអីវារៀងរអាក់រអួលតិចសង្ឃឹមថាបងប្អូននឹងអត់ប្រកាន់ទេហើយសង្ឃឹមថាបងប្អូននឹងចូលចិត្តមើលវីដេអូរបស់ខ្ញុំផងដែរបាទបាទបងប្អូនទាំងអស់គ្នាហើយដល់កន្លែងហ្នឹងយើងក៏នាំគ្នាថាចុះវិញទៅដោយសារវារៀងច្រើនណាស់ហើយចឹងណាហើយយើងក៏បានហៅ phone ហើយអីចុះវិញដោយសារវារៀងថ្ងៃដែរហើយយើងប្រញាប់មកផ្ទះវិញអញ្ចឹងណា បាទនេះបងប្អូនបាទដោយសារវាទុំជ្រុះខ្លះហើយខ្លះអញ្ចឹងណាយើងមកឃើញវាក្រោយដែរអញ្ចឹងវានៅខ្ចីផ្លែក្រោយៗអញ្ចឹងបងប្អូន OK អ្នកនរគ្នានេះប្រេងឥឡូវយកវាមកញ៉ាំមកឆ្ងាញ់អញ្ចឹងអត់ហឹមចប់ចប់ផ្អែមបងប្អូនឆ្ងាញ់មួយយ៉ាងដែរ ទៀត អានេះដល់មកបេះញ៉ាំបេះញ៉ាំបងប្អូនបាទនេះអ្នកញ៉ាំឆ្ងាញ់អត់ ឆ្ងាញ់ ឆ្ងាញ់អត់ ឆ្ងាញ់ខ្លាំងណាស់ ខ្ញុំក្ដាក់មួយម៉ាត់មើលជាតិប៉ុណ្ណា អូចិត្តណាស់ ទៀតណាស់ ជាតិហ្មងបងប្អូន អញញោមមកបេះញោមទៅមក បាទបងប្អូនបន្ទាប់ពីភ្លក់ឲ្យនាំគ្នាឆ្ងាញ់ឆ្ងាញ់ក៏នាំគ្នាផ្លែវាចូលដាក់កំងអញ្ចឹងស្រួលយកទៅផ្ទះដោយសារវាយើងកាន់ទៅអញ្ចឹងទៅវាផ្លូវពិបាកអាលាក់ជូរអស់អញ្ចឹងក៏យើងកាត់អឺបេះវាផ្លែវាដាក់កំងអញ្ចឹងទៅមើលអ្នកផ្លែផ្លែញ៉ាំផ្លែញ៉ាំពេញមាត់ហើយមកទៅដល់ផ្ទះហ្នឹងឆ្អែតមុនមកដែរ ហើយឃើញផ្លែយកផ្លែយកដោយសារវារៀងមិនច្រើនដែរបងប្អូនបើយើងដាក់ទៅវាសំពីសពងវាជ្រុះ តាមផ្លូវអស់បាត់ហើយដោយសារប្រេងហ្នឹងវាតងវាស្រួយហើយតាបានតិចធ្លាក់អស់ហើយបាទបងប្អូនមើលហើយមើលតែមាត់ខ្ញុំក៏ដឹងថាហូបមិនចេះឆ្អែតដែរហូបទាញហូបអូឆ្ងាញ់ណាស់មិនទាន់ទៅដល់ផ្ទះបើបានប្រឡាក់អំបិលអីឆ្ងាញ់មែនតើបងប្អូនបងប្អូនបើឃើញអាចបេះយករសាកបានបាទបន្ទាប់ពីបេះផ្លែដាក់កំងរួចអស់ហើយយើងក៏នាំគ្នា អឺទៅកន្លែងម៉ូតូវិញអញ្ចឹងណាដើម្បីយកមកផ្ទះវិញដោយសារវាថ្ងៃដែរហើយឡើងហែវគោពោះវិញហ្នឹងហើយមើលប្អូនរបស់ខ្ញុំវានៅកាន់អ្នកមកស្កីទុកញ៉ាំទៀតបាទបន្ទាប់ពីមកដល់ផ្ទះវិញហើយក៏នាំគ្នាប្រលេះមួយសាទៀតដើម្បីយកទៅផ្លែវាទេអញ្ចឹងយើងយកទៅ លាក់មួយអំបិលអញ្ចឹងបងប្អូនហើយវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេហើយក៏សូមអរគុណដល់អ្នកគ្នាដែលបានទស្សនាវីដេអូរបស់យើងរហូតដល់ចប់ផងដែរ អូ បាទ ខេអ្នកនរគ្នាហើយប្លុករបស់យើងក៏មានតែប៉ុណ្្នឹងឯងគិតថាអ្នកនរគ្នានឹងចូលចិត្តហើយនឹងជួយចុច like subscribe ឲ្យខ្ញុំម្នាក់មួយផងបាទដើម្បីទស្សនាវីដេអូថ្មីៗពី channel របស់ខ្ញុំ OK អញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេអរគុណដល់អ្នកនរគ្នា bye bye.